អូនេះនេះវីម្នាក់នេះគេជិះខ្សែរ៉នលើតោខ្សែរត់ម៉ែម៉ាម៉ាអានេះប៉ាហើយនោះមានបងៗទៅជិះទៅហៃឈានដងព្រែកនេះគឺឧឈានដងព្រែកOkay.
ជីខ្សែរត់លើចាកូនឡានគេចោលឲ្យចាំចោលមកចិនតោះមួយគេឡានគេអត់ណាបើចាំមកក៏អត់ណាតោះតោះតោះមក